25 ខែកញ្ញាបើភ្នែកមិនចង់រួចឈាមហូរពេញនេត្រាសម្រេចប្រជាពលរដ្ឋនិងកងទ័ពដែលសាមគ្គីព្រះសង្ឃជាទីគោរពនិមន្តតវ៉ារឿងដីធ្លីខែបុណ្យខែទៀនព្រះអង្គគួរតែគង់នៅវត្តទទួលចង្ហាន់ពីបរិស័ទឲ្យពោដល់ប្រជាពលរដ្ឋតែព្រះសង្ឃអមជាមួយអ្នកភូមិស្រុកតតាំងនឹងពួកចៅដែលកំពុងតែមកសម្រុកព្រះកាយនៅជាប់ស្បង់ឯតែហ៊ានពីឯកសន្តានរីឯស្ត្រីត្រហូយយំព្រោះតែការពារគេហដ្ឋានដីខ្មែរឈាមអ្នកស្នេហាជាតិដៃទទេគ្មានអាវុធក៏មិនអោយចៅវិវាទពួកសៀមដេរឆានសន្តានគ្មានត្រាប្រណីមិនខ្វល់ថាប្រុសឬក៏ស្រីព្រោះតែចង់ប្លន់ទឹកដីស្ត្រីខ្មែរស្រែកយំក្តៅអស់ពេញរាងកាយព្រះសង្ឃត្រូវគេបាញ់របួសជាប់ពោះនៅឡើយឯតែហ៊ានឈាមពេញភ្នែកសង្វេគជាទីបំផុតអោខ្មែរអើយខ្មែរតើពេលណាទៅអស់ទុកក្មេងកាន់ដំបងស្ត្រីនេះរើរបងពូកូននឹងចង្កេះរុញផងទាញផងយប់ឡើងមិនហ៊ានដេកទាំងតែខ្លួនម្ចាស់ផ្ទះបោះតង់នៅចាំយើងទម្រាំដល់ព្រឹកថ្ងៃរះចំណែកឯជនភាសាយកបង្វិចធ្វើជាខ្នើយអោបកូនអោបប្តីអ្វីក៏ជួបហើយអោបប្រពន្ធអោបកូនអោបតាអោបយាយតាំងពីខែ7រហូតមកដល់ខែ8មកដល់ខែ9មិនដឹងនិយាយបែបណាឲ្យសមបើព្រឹត្តិការណ៍កំពុងតែក្តៅស្ថានភាពក៏វាបង្ខំមិនអាចនឹងពួនសំងំបានត្រឹមជួយសេឲ្យនឹងផុសព្រោះថាបើសិនលើជាងនេះអាចថាជាជនដែលមានកំហុសអាចថាជាជនដែលមានកំហុសបងដល់ព្រះសូមទ្រង់ជួយឲ្យខ្មែរបានសុខសាន្តរៀងដៃទាំង10សំទាំងបារមីទាំង3ថាទឹកដីខ្មែរកុំឲ្យចោលឆ្លៀតពៀនពួកយើងបានខ្មែរគ្រប់កាយលោកជង្គង់លើកដៃឧទ្ទិថាវាគំរាមយើងគ្រប់យ៉ាងនឹងមើលងាយគ្រប់វិធីមានទាំងលីមួកចង់បាញ់ស្រោចអ្នកតវ៉ារឿងដីធ្លីគំរាមចាប់ដាក់គុកនិងប្រហារជីវិតលងបន្លាចលើស្មារតីនិងបំភ័យបំផិតបាញ់បោះក្របបែកផ្សែងឲ្យខ្មែរបាក់សាមគ្គីឲ្យពិបាកនឹងដកដង្ហើមជាមួយនឹងជាតិគីមីទង្វើដល់ប្រៃផ្សៃពិតជាគួរឲ្យសង្វេគទាំងចាស់ទាំងក្មេងស្រីនិងប្រុសលឺតែសម្រេចនឹងទឹកភ្នែកដៃកាន់ដំបងប្រឹងរុញច្រានលបងលួសបថុយប្រឋាននឹងគ្រោះថ្នាក់កំឡុងពេលបតាយបន្ទោស្ថានភាពមានអាសន្នមិនដឹងស្រែករកអ្នកណាទេមានតែរួបរวมគ្នាសិនឲ្យមុននឹងយើងទៅពឹងគេតែហ៊ានធ្វើជាខែលឈោនៅរាំងពីមុខប្រជាជនអ្នកសាមគ្គីផ្ដល់អាហារឲ្យហូបចុកអ្វីដែលឃើញនឹងមុខគឺត្រូវទុកជាមេរៀនផ្ដាំតកូនចៅថាចៅសៀមវាឈ្លានពានមានទាំងសម្លេងសារ៉ែនប៉ះពាល់ទៅដល់ក្មេងនឹងចាស់ប៉ះពាល់ទៅដល់សត្វតវិញ្ញាណឃើញឲ្យពិតជាឈឺណាស់បងប្អូនទាំងស្រីប្រុសជំនះខ្លួនមកទាំងយប់ភៀសចេញបណ្ដោះអាសន្នក្រែងលោមានការផ្ទុះអាវុធកម្ពុជាជនជាតិខ្ញុំឃើញឲ្យវេទនាក្នុងចិត្តពិតជាអាណិតទៅដល់ពលរដ្ឋនិងយោធាវប្បធម៌សៀមវាលួចឯដីក៏ត្រូវវាប្លន់តាំងពីបំពាក់បរោះខ្មែររហូតមកដល់បច្ចុប្បន្នរឿងហេតុនេះកើតឡើងពីមួយចំនួនទៅមួយចំនួនខ្មែរពិតជាខ្លោចផ្សារសវេសវាអីក៏មិនទាន់គេបង្កសង្គ្រាមយើងគ្រាន់តែការពារគេប្រើល្បិចគ្រប់បែបយ៉ាងចោតមកលើកម្ពុជាមហិច្ឆតាលោភលន់ចង់បានផលអ្នកដតីទាំងប្រាសាទនិងបារមីវប្បធម៌និងទឹកដីទាំងប្រាសាទនិងបារមីវប្ប